ងថ្ងៃបរិសុទ្ធនេះសូមខ្ញុំសំណែននាំមកលោកបងប្អូនទាំងអស់គ្នាបានស្ដាប់ព្រះបន្ទូលព្រះអង្គតាមរយៈបាវបម្រើព្រះអង្គម្ដងទៀតលោកគ្រូបាផលចម្រើនសូមចេញជំរាបសួរបងប្អូនម្ដងទៀតហើយខ្ញុំនឹករលឹកបងប្អូនហើយខ្ញុំមិនសិតដែលបានមកទេយូរយូរបានមកម្ដងហើយខ្ញុំក៏មិនសិតដែលបាននៅទីកន្លែងដែរមួយខែខ្ញុំត្រូវចេញតែម្ដងដែរទៅជួយកន្លែងផ្សេងហើយពេលដែលខ្ញុំលើចម្រៀងលេខ44ត្រង់កាល់វ៉ារីរំលឹកឲ្យខ្ញុំនឹកឃើញថាពីការពិសោធន៍ដែលខ្ញុំបានត្រឡប់ជាអ្នកគ្រីស្ទៀននៅរវាងខែ1ថ្ងៃ1ឆ្នាំ80ខ្ញុំនឹកចាំមិនភ្លេចដែលកូនតូចតូចមួយក្រុមបានមកឲ្យខ្ញុំបបួលខ្ញុំទៅរៀនកម្ពីប្រាប់ខ្ញុំថាពូអើយតែអញ្ជើញទៅរៀនកម្ពីជាមួយគ្រូហងជាមួយខ្ញុំហើយពេលនោះខ្ញុំមានសេចក្តីអំណួតដែលព្រោះខ្ញុំកើតមកជាតកូលពុយពងអ្នកមានបាបហើយខ្ញុំអួតពីសេចក្តីល្អដែលខ្ញុំបានប្រព្រឹត្តក្នុងជីវិតខ្ញុំហើយខ្ញុំអួតពីដំណើរសាសនាដែលខ្ញុំធ្លាប់បានកាន់ហើយខ្ញុំអួតពីដំណើរដែលខ្ញុំធ្លាប់បានរៀនសូត្រពិតមែនតើមិនបានជ្រៅជ្រះថ្នាក់ខ្ពស់ទេក៏ប៉ុន្តែដល់ពេលថ្ងៃទី1នឹងគឺកូនក្មេងចូលមកឲ្យខ្ញុំចាប់ផ្ដើមខែ11ឆ្នាំ79ដល់ចូលខែ1ឆ្នាំ80ថ្ងៃទី1កូនក្មេងដដែលនោះឯងព្រះអម្ចាស់យេស៊ូវបានប្រើមកឲ្យខ្ញុំហើយម្ដងនេះក៏អត់ប្របួលខ្ញុំទៅរៀននេះទៀតទេគាត់ចាប់ផ្ដើមច្រៀងនៅលេខ44សភៅពណ៌ស្វាយមានចំណងជើងថាត្រង់កាល់វ៉ារីចម្រៀងនឹងវាជាព្រះរាជសារបន្ទូលបផងព្រះដែលមានគ្រប់ប្រជេស្ដាដែលបានប្រើកូនក្មេងទាំងអស់នោះមកនាំខ្ញុំមកបានត្រៃព្រះអង្គចាប់ផ្ដើមថាខ្ញុំពីដើមអួតអាងហើយមានចិត្តធំមិនអើពើនឹងរឿងព្រះដ៏ឧត្តមដែលទ្រង់បានសុគតជួសបាបខ្ញុំនៅត្រង់កាល់វ៉ារីហើយព្រះយេស៊ូវទ្រង់ស្រឡាញ់ទ្រង់ប្រោះមេត្តាដល់អាណិតអាសូរទ្រង់អត់ទោសបាបខ្ញុំជាបរិបូរហើយទ្រង់ស្រឡាញ់ខ្ញុំយ៉ាងថ្លៃថ្នូរហើយសុគតជួសបាបខ្ញុំនៅត្រង់កាល់វ៉ារីឈើឆ្កាងដែលនៅពីលើយើងបងប្អូនហើយរំលឹកឲ្យយើងឃើញថាទ្រង់បានសុគតជំនួសបាបយើងនៅលើឈើនោះឯងហើយនៅវេលាថ្ងៃនេះខ្ញុំមានអំណរដើម្បីនឹងនាំព្រះបន្ទូលដដែលដែលខ្ញុំបានជឿតាមដែលខ្ញុំបានសង្គ្រោះគឺជាព្រះរាជសារបន្ទូលនៃភាពចាំបាច់នៃឈើឆ្កាងពីព្រោះអីមានមនុស្សជាច្រើនដែលស្រឡាញ់រូបឈើឆ្កាងសូម្បីតែជនដែលមិនមែនជាគ្រីស្ទានក៏ស្រឡាញ់រូបឈើឆ្កាងសូម្បីតែជនគ្រីស្ទានដែលកាន់សាសនាគ្រីស្ទាននោះក៏ស្រឡាញ់រូបឈើឆ្កាងហើយជនគ្រីស្ទានពិតប្រាកដដែលកោតជាថ្មីក៏ស្រឡាញ់ឈើឆ្កាងប៉ុន្តែគ្រាន់តែភាពខុសគ្នារវាងជនទាំង3ប្រភេទនោះគឺថាមានជនជាច្រើនដែលមិនស្គាល់ហើយមិនដឹងថាតើហេតុអ្វីបានជាឈើឆ្កាងយើងឃើញពីកាលដែលនៅស្រុកទេសបផងយើងបងប្អូនហើយទំនៀមទម្លាប់បផងជនជាតិយើងដែលជាជនជាតិខ្មែរយើងឃើញនៅក្នុងភូមិករនីមួយនីមួយតាមជនបទពេលណាមានជំងឺរោគីអាសន្នរោគវារាតត្បាតម្ដងបណ្ដាលឲ្យមានសេចក្តីស្លាប់កើតឡើងនៅក្នុងភូមិករយើងឃើញចាស់ចាស់បផងយើងគាត់យកកំបោសឬមួយក៏អ្វីក៏ដោយដែលគោះឲ្យទៅចេញជាពណ៌គាត់ទៅគោះគ្រប់កន្លែងជាសញ្ញាជួយឆ្កាងប៉ុន្តែក៏អត់ប្រើពាក្យជួយឆ្កាងទេប្រើថាជើងក្អែកខ្ញុំមិនជឿថាជើងក្អែកវាសញ្ញាលេខជួយឆ្កាងទេបើទៅឆែកមើលចុះហើយពេលមួយយ៉ាងទៀតនៅពេលដែលពេលគោះទៅនោះគាត់អាជំងឺនោះវារៀបវិលរៀបបាល់វារត់ចេញពីភូមិនឹងហើយភូមិនោះបានរួចសង្គ្រោះរួចហើយមានពេលខ្លះទៀតពេលដែលបញ្ចុះសពម្ដងឃើញចាស់ចាស់គាត់យកដៃឬយកអីគាត់យកទៅគោះសញ្ញាឈឺឆ្កាងនៅលើដីកន្លែងភ្នូខ្មោចនឹងដើម្បីបញ្ជាក់ថាពេលគាត់ចេញទៅកុំឲ្យខ្មោចនឹងវាតាមចងកម្មចងពៀរហើយមួយទៀតយើងឃើញថាពេលដែលគាត់ទៅព្រៃកាប់ឆ្កាព្រៃម្ដងទៅជ្រូតស្មៅអីគាត់តែងតែយកស្មៅទាំងដុំនឹងមកគាត់ចងក្របួចវាជាសញ្ញាឈឺឆ្កាងហើយគាត់ប្រាប់កូនក្មេងថាក្រែងកុំឲ្យការពារកុំឲ្យអរុខអរៈអ្នកតាម្ចាស់ទឹកម្ចាស់ដីព្រៃព្រឹក្សានេះវាធ្វើទុកវកាច់យើង
Hai mùi tiết sẽ nhà chơi chàng nó về bờ bờ cờ hóm này khi nông rọt dân hà thả rọt dân sông cửa. Dương khơi sẽ nhà chơi chàng về bờ cờ hóm tên chỉ sẽ nhà chơi chơi xâm qua bì bò chiêm. Bàn tay dương ọt skoa, dương ọt dô, dương ọt đăng bì hạt ở vây bàn chơi chơi chàng. Ta nhầm xúc bóng bóng là thằng ai này thả, ta bóng bóng dô thế hạt ở vây bàn chơi chơi chàng. យើងឃើញកាលណាព្រះគម្ពីរបៀបនិយាយអំពីរឿងឈើឆ្កាងមិនសំដៅអំពីដុំឈើទាំងពីរដែលវាខ្វែងគ្នាទេពីព្រោះដុំឈើទាំងពីរវាអត់មានអំណាចចេស្ដារិតបារមីទេដែលក្នុងនោះវាគ្រាន់តែជាឈើឬដែកតែប៉ុណ្ណោះឬលង្ហិនប៉ុន្តែព្រះអង្គដែលសុគត់នៅលើឈើឆ្កាងនោះឯងជារិតបារមីជាចេស្ដានៃព្រះដែលអាចសង្គ្រោះអស់អ្នកដែលជឿដល់ទ្រង់បាន យើងឃើញមនុស្សជាច្រើនគេភ័ន្តច្រឡំសូម្បីតែមនុស្សដែលមានភ្នែកមើលភាពយន្តពីរឿងខ្មោចអារៈបិសាចដែលគេយកជឿឆ្កាងទៅធ្វើហ្នឹងក៏ជឿតាមហ្នឹងដែរមនុស្សខ្លះក៏ប៉ុន្តែវាអត់មានប្រយោជន៍អីទេឬជឿឆ្កាងតែឯងប៉ុន្តែព្រះអង្គដែលទ្រង់រងទុកលំបាកបោះភ្ជាប់នៅលើជឿឆ្កាងទ្រង់ជាប្រជេស្ដានីព្រះដែលមានប្រយោជន៍ក្នុងសង្គ្រោះដល់អស់អ្នកណាដែលជឿហើយបងប្អូនណៃសូមស្ដាប់ គម្ពីរកាឡាទីជំពូក6ខ14បានរៀបរាប់ប្រាប់ច្បាស់បើបងប្អូនមានព្រះគម្ពីរជាមួយខ្ញុំសូមបើកហើយអានព្រមគ្នាជាមួយខ្ញុំគម្ពីរកាឡាទីជំពូក6ខ14បានចែងទុកមកថានេះជាព្រះបន្ទូលនៃព្រះអម្ចាស់ដ៏ជាព្រះឯខ្ញុំកុំបីឲ្យខ្ញុំអួតខ្លួនឡើយអួតបានតែពីឈើឆ្កាងនៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាប៉ុណ្ណោះ ដែលដោយសារទ្រង់នោះលោកីបានត្រូវជាប់ឆ្កាងខាងឯខ្ញុំហើយខ្ញុំខាងឯលោកីដែរសេចក្តីពិតនៅដើមខ១៤បានរៀបរាប់ប្រាប់ថាឯខ្ញុំនេះជាពាក្យសម្ដីបំផងសាវកពលជាបាលបំរើដំណឹងល្អនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទលោកមានប្រសាសន៍ថាឯខ្ញុំកុំបីឲ្យខ្ញុំអួតខ្លួនឡើយគឺអួតបានតែពីព្រះអង្គដែលទ្រង់បានសុគត់នៅលើឈើឆ្កាងនោះវិញ យើងឃើញមានសេចក្តីពិតបួនយ៉ាងសំខាន់ប៉ុន្តែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនសិនជាបន្ទាប់ថាគឺថាប៉ូលមានអំនួតយ៉ាងច្រើននៅក្នុងជីវិតរបស់ផងលោកខ្ញុំនឹងរៀបរាប់ប្រាប់បងប្អូនថាតើលោកអាចនឹងមានអំនួតអួតពីខ្លួនលោកពីរឿងអីខ្លះប៉ូលលោកអាចនឹងមានសេចក្តីអំនួតអួតអាងអំពីខ្លួនលោកដែលលោកជាសាវកធំជាងគេក្នុងចំណោមសាវកទាំងអស់ ហើយពលមានអំណួតអួតអាងពីដំណើរដែលលោកមិនគ្រាន់តែជាសាវកធំជាងគេក្នុងចំណោមសាវកទាំងអស់ទេលោកមានអំណួតអួតអាងពីដំណើរដែលលោកដែលព្រះបានហៅលោកអនុញ្ញាតឲ្យលោកបានទៅជួបព្រះអង្គនៅឋានសួគ៌ផ្ទាល់តែវាអស់ចាយ៉ាងណាទៅពីកាលដែលយើងនៅស្រុកទេវផងយើងពេលមនុស្សណាម្នាក់បានមកប្រទេសក្រៅមិនចឹងមែនទេអស់ចាដែរ ហើយក៏ធ្លាប់ប្រាប់គេប្រាប់ឯងដែរថាអូខ្ញុំបានទៅប្រទេសនេះមួយប្រទេសនោះមួយហើយលោកមានអំណួតពីដំណើរនោះអាចប្រាប់មនុស្សឯទៀតបានហើយមិនគ្រាន់តែប៉ុណ្ណោះទេប៉ូលលោកអាចនឹងមានអំណួតពីដំណើរសាសនារបស់ផងលោកព្រះគម្ពីរបរិសុទ្ធបានចែងទុកមកថាលោកជាអ្នកដែលកាន់សាសនាតាមបព្វពួកតឹងរឹងជាងគេក្នុងចំណោមពួកផារីស៊ីហើយលោកជាបញ្ញាវន្តជាអ្នករៀនសូត្រចេះដឹងជ្រៅជ្រះខាងឯ កើតវិន័យលោកម៉ូសេហើយខាងឯចំណេះលោកកៃលោកក៏ធ្លាប់បានរៀនសូត្រជ្រៅជ្រះដឹងច្រើនជាងគេដែរហើយប៉ូលមានអំណួតអួតអាងអំពីដំណើរដែលលោកព្រះបានប្រើលោកឲ្យទៅផ្សាយដំណឹងល្អនៅដំណើរជើងទី1ជើងទី2ជើងទី3លោកបង្កើតពួកជំនុំជាច្រើនបានជាយើងឃើញសម្បត្តិទាំង13របស់ផងលោកសាវកពលដែលបានផ្ញើទៅដល់ពួកបរិសុទ្ធនៅទីក្រុងផ្សេងៗនៅអាស៊ីមីណឺនោះនៅសម័យនោះយើងឃើញថា ជាពួកជំនុំដែលលោកបានរើសតាំងឡើងដែលលោកបានតាំងឲ្យខ្ជាប់ខ្ជួនហើយចាត់អ្នកនឹងដឹកនាំគ្រូកងវិលចាស់ទុំមើលថែទាំហើយមិនគ្រាន់តែប៉ុណ្ណោះពូលោកអាចនឹងមានអំណួតអួតអាងពីដំណើរដែលលោកបានរងទុកលំបាកទាំងប៉ុន្មានដោយសារដំណឹងល្អរបស់ផងព្រះយេស៊ូវគ្រីស្ទសង្គ្រោះមានច្រើនយ៉ាងណាស់ដែលខ្ញុំមិនអាចនឹងរៀបរាប់ប្រាប់បងប្អូនបាននៅពេលនេះ
Hai bờ sân này ông pin đầm na prong mà cha Jesus Christ với lốp miền ông nốt uất áng pin đầm na prong pro sốt chi mà nu. Ô ca ơi cha đại nở lời phàn đây đại mà nu lốp mình ai đừng phơi ban hay mình đai miền còn mình đai đừng cọt miền láng đai cứ mà nu prong mà nè. Bớt tội mũi đại pro sốt pi sát tray cầm mồm pro mà cha đây. Hai lốp ai đừng miền ông nốt uất áng pin đầm na prong song kêu ban thôm nâng cái đây láng hai prong ban sai đầm nâng lỗ. Hai phong prong manu chư, chư chan ai chi manu slap ruo lang way manu khoa ai plu lang manu khoan khoang ai da kaut ai rot kaut ai lot kaut. Hai lok min om nuo pi dam na dai lok ban dang tha presuki ban mi pu chun ruo pi slap lang wing. Pan tai yeng suo tha hari ban chia lok uot ban tai pi chue chang ma phong presuki. Sik dai put buon yang ban mi chia prap tha. Tí mùi, bảo bố số báo mới cùng phía chúng mới không? Bế trô tí mùi chúng phụ phí khó mà phây buồn. Bế trô tí mùi chúng phụ phí khó mà phây buồn. Ní chìa bế bản tú bảo phong bảo xong cửa. Tại bàn chàng chúng không cùng phí bó đi xót thả. Bế trô tí mùi phí mà phây buồn. Trông bàn tốc ẩm bớ bạp bảo bó dương rõ khní nâu lơ rụp ong trông. Chọp nâu lơ chơi chàng. Đàm bay ao dương bàn rúa kháng ai sẽ kể đây xuất trật đòi bàn slap kháng ai ông phơ bạp hơi cứ đòi xin nam chóm rô bò trông đài nẹ rô nghiệp bàn chìa. Dương khối sẽ kể đây xâm khánh chăm bạch phiếp chăm bạch nê chơi chàng thà hạt ở vây bàn chìa bòl út bàn tay bì chơi chàng. Bì bố chơi chàng chìa tì đài bà ông xong cửa Giê-xu kì bạn tổ tu rong tốc sụ cốt hay tốc ót tăng ẩm ba ẩm bơ ba bọc phong bóng ôn nâng khiêm nâng mô nụ lộ tăng lai lưu ong trông. Mình mên pra hai lạc tế. Mình mên nâng cao lạc miên tế cứ pra cót chìa miên mô nụ miên ba bọc lơ phán đây xù bắt đầu xa lạp chùm nụ mất xâm lãnh khá luôn. Pra cót chìa miên mô nụ miên ba bọc lơ phán đây xù bắt đầu chì vật đòi bố miên tổ bạc tế chìa tì xa lãnh bọc luôn. ปรากฏจะมีมนุษย์มีบาปในกลางเป็นลือทั้งไงนี่สู่ประตูสลับในประตูใดประปนหนึ่งโกนจิตีสลายมาขลุ่นก็ปันใต้พระองค์ทรงครูได้ตรงสู้ประตูประจุนบองเลยเชยชกลางในกาลวารีพรมกอลกระทาจิตปีปอนชนำกันลองมองจิตประวัติศาสตร์ดอรุ่นในบ้านใจตุกทาพระองค์สกุลมันเมนสกุลดำใบถวยจิตเวรบรอดี พระองค์ประตูรงตุกสกุลในเลือดชิ้นกลางในใบตัวตัวตุกออกจากอำเภอบ้าบ่พองเยื่อรอลเคลือองตรงแต่โซมายังสกอสิกได้ปฏิทาได้ประยุสุกิตตัวตัวรงตุกอำเภอบ้าเยื่อเลือองตรงนู้นมันเมนได้ปลุกตรงเพื่อการเกราะดีมันเมนได้ปลุกตรงประกาศปราบกิทาพระองค์เจียปริปตานในเปรียดีก็ได้ปลุกบ้าบ่พองบ่พูนให้หนึ่งขยง ให้พระองค์ทรงกลัวทรงร้องตุกในกลุ่มปีปราบท่าแต่กลุ่มปีบอสบันใจจุกมอทานในขนงตูองประยุสุกรีพระองค์มันได้สกอลบาปซอให้ในขนงตูองประยุสุกรีพระองค์มันได้เฝ้าอำเภอบาปเอาไว้มวยตอใจซอให้ในขนงตูองประยุสุกรีพระองค์มันได้ประพฤติกาเกาะนาแต่โตหันเปรียหันหนึ่งมนุษย์โลกต่างหลายได้ในขนงตรงมันได้มีนบาปขมีนบาป ขมิ้นอำเภอตุยจระดหายตรงบรรดาเถื่อบาปหายตรงบรรดาสกอลบาปสลายตรงจีเปรียดับบริสุทธิ์ปิดประกอบจีเปรียปิดประกอบจีมนุษย์จีมนุษย์กรุบเละจีโกนมนุษย์ปีบทตราในเปรียตลอดจีบทตราในมนุษย์ดำใบโสกุลรงทุกเลยเชิดช้างในปลวกบาปบองโอนหายหนึ่งเข้มหนึ่งโลกไกลจังลายบานจีเยินเคยทานในจีกาจำใบหนา กุมพีโกโลจุมปุกปีขอดับใบดับบุญบานใจตกมอทาไอเนรวลคณีบานสลับขนงการมลงหายขนงสันทานมันกัดใบทางซาชิมนุตรงบานเพราะรู้จมุ่ยหนึ่งตรงได้บานอัตโตจุมปุ่ยอัตังการมลงระบบเนรวลคณีดังลุกเจ้าสิกระไดเดลกัดตุกโตหนึ่งเยิงขนงสิกระไดบัญญัติเดลประเตียงหนึ่งเยิงหายตรงก่อนเลิกเจ้าได้บอบจอบเนรเลยเฉยชกาง อำเภอบาประบอพองบองโอนอำเภอบาประบอพองขยมอำเภอบาระบอพองมนุษย์เมียนบาในกลางเป็นลื้อไงนี้ตั้งปีเต้มาได้เดี๋ยวยังประสบเมาตลอดเจียมมนุษย์มันนี่นี่นิสัยบาวิจำลองเมาจมุยเปรียบใบโดยจิตเตอร์รุได้เติมลงประสบปีเต้มาได้เมาวิจอบจำลองเมียนจมือเอ็ดเมาจมุยได้ได้ปลัวมาได้เกิดเมียนจมือเอ็ดให้โกนเวกเกิดเมาเวสมราจมือเอ็ดเมาจมุย
នេះហើយហៅថាអំពើបាបហើយបងប្អូននិងខ្ញុំពិតមែនតែយើងមិនទាន់បានធ្វើការក្រោយក៏ដោយយើងថាយើងល្អក៏ដោយមនុស្សណាប្រកែកថាល្អក៏ដោយប៉ុន្តែទោះបើល្អក៏ដោយក៏ឈ្មោះគាត់ហៅថាជាមនុស្សមានបាបរ៉ូម 3:20 ថាពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះដូច្នេះយើងឃើញថាសេចក្តីពិតទី1កិច្ចចាំបាច់នៃឈើឆ្កាងដែលព្រះអង្គសង្គ្រោះសកលលើឈើឆ្កាងគឺដើម្បីទទួលផ្ទុកអំពើបាបរបស់ផងយើងរាល់គ្នាលើអង្គទ្រង់គ្មានផ្លូវណាទៀតឲ្យយើងបានដូចពីបាបទេបងប្អូនហើយគ្មានតល់តែសោះហើយសេចក្តីពិតទី2បានប្រាប់យើងយ៉ាងច្បាស់សូមមើលនៅក្នុងគម្ពីររ៉ូមជំពូក5ខ8សេចក្តីពិតទី2នេះបានចែងទុកយ៉ាងច្បាស់ថាហើយអ្វីបានជាជាឆ្កាងរ៉ូម5 8បានចែងទុកមកថានេះជាព្រះបន្ទូលនៃព្រះអង្គតែឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ផងទ្រង់ឲ្យយើងរាល់គ្នាបានឃើញជាច្បាស់នោះគឺក្នុងកាលដែលយើងនៅមានបាបនៅឡើយព្រះគ្រីស្ទបានសុគតជំនួសយើងបងប្អូនសូមស្ដាប់មែនទែនតែឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់ឲ្យយើងរាល់គ្នាបានឃើញជាច្បាស់ឥតស្រពេចស្រពិលឥតឆ្ងល់ឥតសង្ស័យឥតមន្ទិលថាព្រះស្រឡាញ់យើងរាល់គ្នាថាព្រះស្រឡាញ់មនុស្សលោកទាំងឡាយព្រះអត់ចង់ឲ្យអ្នកណាមួយវិនាសទៅឋាននរកទេព្រះអត់ចង់ឲ្យអ្នកណាមួយទៅជំនុំជម្រះអស់កាលឡើយព្រះអត់ចង់ឲ្យអ្នកណាមួយទៅបោះទម្លាក់ទៅក្នុងជង្ហុកធំទេពីព្រោះអីព្រះអង្គស្រឡាញ់មនុស្សលោកមនុស្សលោករួមទាំងបងប្អូនរួមទាំងខ្ញុំរួមទាំងជនជាតិស្បែកសស្បែកខ្មៅស្បែកលឿងស្បែកក្រហមរួមទាំងអ្នកមានរួមទាំងអ្នកក្ររួមទាំងចាស់ទាំងក្មេងទាំងប្រុសទាំងស្រីទាំងកំមុំកំឡោះទាំងស្ដាច់នៅមើលមុខមន្ត្រីរាជបជាបាវអំរើតូចទៀបថោកមនុស្សគ្រប់សន្តានមនុស្សគ្រប់បែបមនុស្សគ្រប់ពួកប្រងស្រឡាញ់ដល់គេរាល់គ្នារួមទាំងយើងរាល់គ្នាដែលជាពួកបលសិទ្ធិនៃព្រះដែរហើយចូលស្ដាប់បងប្អូនហើយសេចក្តីស្រឡាញ់របស់ផងព្រះនេះធំធេងណាស់គ្មានពាក្យគ្មានវចនានុក្រមណាដែលអាចនឹងចែងទុកអាចនឹងរៀបរាប់អាចនឹងបញ្យល់ឲ្យអស់សេចក្តីបានឡើយចម្រៀងសភើពណ៌ស្វាយលេខ210ចំណងជើងថាសេចក្តីស្រឡាញ់របស់ព្រះបានរៀបរាប់ប្រាប់ថាទោះបើសិនជាផ្ទៃមេឃវាប្រៀបបីដូចជាផ្ទាំងក្រដាសក៏ដោយឬមួយក៏មនុស្សទាំងឡាយដែលនៅលើផែនដីនេះព្រះបីដូចជាស្មានសរសេរក៏ដោយឬមួយក៏ទឹកសមុទ្រមហាសាគរព្រះបីដូចជាទឹកបកាក៏ដោយឬមួយក៏ស្មៅទាំងអស់លើផែននេះព្រះបីដូចជាស្លាបកាសរសេរក៏ដោយក៏มันអាចនឹងសរសេរនឹងចែងនិពន្ធរៀបរាប់ប្រាប់អស់ពីសេចក្តីស្រឡាញ់ដ៏ធំរបស់ព្រះដែលមានដល់មនុស្សលោកបានដែរហើយចូលនឹងចាំព្រះស្រឡាញ់យើងមិនមែនដូចជាយើងស្រឡាញ់គ្នាទៅវិញទៅមកទេគម្ពីរដំណឹងអយូហានជំពូក3ខ16ប្រាប់ថាព្រះដបិតព្រះស្រឡាញ់មនុស្សលោកដល់ម្លេះពាក្យដល់ម្លេះបញ្ជាក់ប្រាប់ថាសេចក្តីស្រឡាញ់របស់ព្រះដែលគ្មានលក្ខខណ្ឌ unconditional love of god ហើយយេរេមៀជំពូក31ខ3បញ្ជាក់ថាសេចក្តីស្រឡាញ់របស់ផងព្រះមិនមែនមួយថ្ងៃទេមិនមែនតែក្នុងកាលដែលយើងនៅរស់នៅឡើយទេព្រះស្រឡាញ់យើងដរាបអស់កាលជានិច្ច everlasting love ហើយគម្ពីរប្រាប់យើងច្បាស់ជាច្រើនទៀតនៅក្នុងគម្ពីររ៉ូមជំពូក8ខ38និង39ប្រាប់យើងច្បាស់ថាជាសេចក្តីស្រឡាញ់ដែលពង្រត់ចេញមិនបាន unsepable love of god ហើយនៅក្នុងគម្ពីរកូរិនថូសទី1ជំពូក13ខ8បញ្ជាក់ប្រាប់ថាសេចក្តីស្រឡាញ់ដែលមិនចេះផុតឡើយ unfailing love ព្រះមិនដែលឈប់ស្រឡាញ់មនុស្សទេគ្មានអ្វីណាមួយដែលមនុស្សលោកធ្វើបង្អាក់ដំណើរថាឲ្យព្រះឈប់ស្រឡាញ់ទេប៉ុន្តែចូលនឹងចាំច្បាស់ព្រះអង្គមិនគ្រាន់តែជាព្រះនៃសេចក្តីស្រឡាញ់ទេព្រះអង្គជាព្រះនៃសេចក្តីយុត្តិធម៌ព្រះអង្គជំនុំជម្រះមនុស្សមានបាបដែលមិនព្រមប្រែចិត្តដើរតាមទ្រង់គម្ពីរអេបេសទាំងខ19បញ្ជាក់ច្បាស់ថាពីសេចក្តីស្រឡាញ់ដែលគ្មានខ្នាតរង្វាស់immeasurable love of god យើងឃើញថាខ្នាតរង្វាស់របស់ផងមនុស្សលោកវាមានគ្រប់បែបគ្រប់យ៉ាងគ្រប់សន្តានតាមខ្នាតរង្វាស់របស់ផងបារាំងតាមខ្នាតរង្វាស់របស់ផងអាមេរិកា
ប៉ុន្តែសេចក្តីស្រឡាញ់របស់ផងព្រះគ្មានខ្នាតណាវាស់បានឡើយថាទំហំធំប៉ុណ្ណាទេកំពីប្រាប់ថាកំពស់ជំរៅបណ្ដោយនឹងទទឹងខ្នាតនៃសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទដែលស្រឡាញ់ដល់យើង ហើយនៅក្នុងគម្ពីរក្រិនថូទី2 9-15មានរៀបរាប់ថាតែអរប្រគុណដល់ព្រះដែលព្រោះអំណោយទានទ្រង់ដល់រោគថ្លែងពំបានបញ្ជាក់ប្រាប់ថាពីសេចក្តីស្រឡាញ់ដល់រោគថ្លែងពំបាន indescribable love of God បងប្អូនតើនឹកចាំព្រះស្រឡាញ់បងប្អូនអត់មានទំហំប៉ុណ្ណាដែលយើងអាចនឹងរៀបរាប់បានទេយើងធ្លាប់ឃើញសួរកូនក្មេងតូចៗក្មួយយើងកូនយើងចៅយើង ខ្ញុំមានកូនខ្ញុំពីរខ្ញុំសួរបន្តរដងតែសួរបញ្ជាក់រំលឹកវាឲ្យវាស្គាល់សេចក្តីស្រឡាញ់របស់ព្រះនិងឪពុកម្ដាយដែលស្រឡាញ់ដល់វាខ្ញុំសួរថាកូនអើយឯងស្រឡាញ់ប៉ាប៉ុណ្ណាវាចាប់ដើមវាធ្វើពីធំវាធ្វើមកតូចអញ្ចឹងហើយដល់ខ្ញុំថាអីវាមិនមែនប៉ុណ្ណឹងទេបើព្រោះប៉ាស្រឡាញ់ឯងធំជាងនឹងវាអត់យុត្តិធម៌វាធ្វើប៉ុណ្ណេះពង្រីកឲ្យធំតិចហើយដល់ថាច្រើនដងពេកវាធ្វើប៉ុណ្ណេះវ
ាងសម្ដែងច្បាស់ថាប្រហោះបផងព្រះអង្គសង្គ្រោះយេស៊ូគ្រីស្ទបត្រានៃព្រះដែលយោនិស័យជាបត្រានៃមនុស្សទ្រង់បានសុគត់ជាប់លើឈើឆ្កាងសម្ដែងសេចក្តីស្រឡាញ់ថាព្រះអង្គស្រឡាញ់បងប្អូនដរាបដល់ព្រះអង្គសុគត់លើឈើឆ្កាងបងប្អូនមាននឹកចាំនេះព្រះបន្ទូលព្រះអង្គចាស់ច្បាស់ថាយ៉ាងច្បាស់ក្នុងអោយូហានថាគ្មានអ្នកណាបង្ខិតបង្ខំខ្ញុំទេគ្មានអ្នកណាជំរុញខ្ញុំទេគឺខ្ញុំយាងចោះមកយោនិស័យជាមនុស្សខ្ញុំដាក់ជីវិតខ្ញុំចោះដោយខ្លួនខ្ញុំដោយស្ម័គ្រពីចិត្តហើយខ្ញុំទទួលអំណាចនេះពីព្រះបិតាខ្ញុំមកខ្ញុំអាចនឹងយកមកវិញបានក្នុងប្រវត្តិសាស្ត្រនៃសាសនានៅក្រោមពន្លឺថ្ងៃនេះគ្មានមេដឹកនាំសាសនានយោបាយណាដែលល្បីល្បាញនៃប្រជាប្រិយភាពដែលស្លាប់ទៅលាចាកផែនដីនេះត្រឡប់មកវិញនៅថ្ងៃទី3ឡើយគេស្លាប់រហូតមិនដែលនឹកចាំពីគេទៀតឡើយហើយនៅក្នុងគេក៏គ្មានសេចក្តីនឹកចាំដែរប៉ុន្តែតួអង្គព្រះអង្គសង្គ្រោះយេស៊ូគ្រីស្ទជាព្រះដ៏ជាព្រះហើយជាមនុស្សពិតប្រាកដមែនដែលព្រះអង្គយូនីសាយជាមនុស្សប្រងសុគតគម្ពីរប្រាប់ថាកូរិនថូសទី1 15ខ3ខ4ថាតបិតមុនដំបូងខ្ញុំបានប្រាប់មកអ្នករាល់គ្នាហើយថាព្រះគ្រីស្ទបានសុគតជំនួសបាបយើងរាល់គ្នាតាមបទគម្ពីរហើយថាទ្រង់ត្រូវគេបញ្ចុះនៅក្នុងភ្នូរួចដល់ថ្ងៃទី3ទ្រង់នឹងបញ្ជូនរស់ឡើងវិញក៏តាមបទគម្ពីរនៅថ្ងៃទី3ហើយខ5រហូតដល់ខ7រៀបរាប់ប្រាប់ថាព្រះអង្គបានលេចមកឲ្យពួកសាវកព្រះអង្គឃើញឲ្យពួកបងប្អូនជាង500អ្នកឃើញឲ្យគេផាសពេត្រុសឲ្យយ៉ាកុបឲ្យបងប្អូនជាច្រើនឃើញបងប្អូនឃើញឈើឆ្កាងពីការទឹកកន្លងមកបងប្អូនរៀនពីសេចក្តីរស់ឡើងវិញរបស់ផងព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គជាពិធីបុណ្យអេស្ទើប៉ុន្តែឈើឆ្កាងយើងឃើញហេតុអ្វីបានជាឈើឆ្កាងវិញទៅទេពីព្រោះព្រះអង្គសង្គ្រោះមិនសុគតនៅលើនឹងទៀតទេមានអ្នកខ្លះគេប្រកាសថាគេជាអ្នកគ្រីស្ទានដែរក៏ប៉ុន្តែគេចូលចិត្តធ្វើរូបព្រះយេស៊ូវជាប់នៅលើឈើឆ្កាងបង្អប់សេរីល្អបផងព្រះអង្គបង្អប់ព្រះនាមព្រះអង្គពីព្រោះគម្ពីរដំណឹងល្អទាំង4បានចែងទុកមករៀបរាប់យ៉ាងច្បាស់នៅក្នុងចុងនឹងល្អរៀងរៀងខ្លួនថាព្រះអង្គសង្គ្រោះទ្រង់ត្រូវគេបោះភ្ជាប់ភ្ជួរនៅលើឈើឆ្កាងក្នុងរយៈកាលតែ6ម៉ោងប៉ុណ្ណោះហើយព្រះអង្គត្រូវគេបញ្ចុះនៅក្នុងភ្នូមួយថ្មីបោះផងអ្នកមានម្នាក់ឈ្មោះយ៉ូសែបជាអ្នកស្រុកអារីម៉ាថេហើយព្រះគម្ពីរក៏បានចែងទុកមកដដែលទៀតថានៅថ្ងៃទី1ក្នុងអាទិត្យនោះក្នុងសប្តាហ៍នោះព្រះអង្គសង្គ្រោះមានបញ្ជូនរស់ឡើងវិញជួននឹងចាំកាលណាបងប្អូនឃើញគេធ្វើពិធីរំលឹកកាលណាយើងរស់គ្នារំលឹកពីពិធីបុណ្យអ៊ីស្ទើមិនមែនរំលឹកពីការកាន់ទុក្ខមនុស្សខ្មោចស្លាប់ទេមួយឆ្នាំម្ដងសាសនាតែងតែរំលឹកពីបុណ្យខ្មោចស្លាប់ហើយបុណ្យខួបមនុស្សស្លាប់ប៉ុន្តែព្រះយេស៊ូវមិនស្លាប់មិនសុគតទេគម្ពីររ៉ូមជំពូក6ថាទ្រង់មិនចេះសុគតទៀតឡើយហើយជិត2000ឆ្នាំកន្លងមកព្រះអង្គរស់នៅសពថ្ងៃកាលណាថ្ងៃអាទិត្យជាសប្តាហ៍អាទិត្យទី1ថ្ងៃទី1សប្តាហ៍នោះរំលឹកឲ្យយើងដឹងថាព្រះអង្គដែលទ្រង់សុគតទ្រង់រស់ឡើងវិញសពថ្ងៃគម្ពីរប្រាប់ថាព្រះអង្គគង់នៅខាងព្រះហស្តស្ដាំនៃព្រះវរបិតាដ៏មានគ្រប់ព្រះចេស្តាដើម្បីនឹងជួយទូលអង្វរជំនួសយើងកាន់ក្តីជំនួសយើង
ហើយគម្ពីរបងសត្វដែលបានប្រាប់យើងទៀតថាព្រះអង្គសង្គ្រោះទ្រង់សពប្រទេសនឹងយាងគង់ជីវិតពួកអ្នកណាដែលបើកចំហជីវិតទទួលព្រះអង្គឲ្យសោយនឹងជីវិតរបស់ផងគេ បាននៃថាព្រះអង្គរស់នៅសពថ្ងៃព្រះអង្គមិនសូវគួរទេទេបងប្អូនហើយនេះជាទីសង្ឃឹមយ៉ាងឧត្តមក៏លោកសមុំ20ពេលព្រះគ្រីស្ទគង់សន្ធិតនៅក្នុងអ្នករាល់គ្នាជាទីសង្ឃឹមយ៉ាងឧត្តមអរគុណឆ្លើយអាមែនបើបងប្អូនក្រគំទោចិត្តគំគិតគំងល់ស្គាល់បើបងប្អូនអត់មានឡានថ្មីកុំឲ្យភ័យព្រួយបើបងប្អូនអត់មានផ្ទះកុំឲ្យជួលទេកុំភ័យព្រួយដែរព្រះយេស៊ូវដែលនៅក្នុងបងប្អូនជាទីសង្ឃឹម បងប្អូនដែលមានក៏ជាប្រពោះផងផងអស់ហើយឲ្យយើងប្រើអ្វីដែលយើងមានសម្រាប់សេរីល្អផងតែប៉ុណ្ណោះហើយខ្ញុំនឹកឃើញពីការសំខាន់ដែលការសំនៅក្មេងតូចបងប្អូនហើយខ្ញុំស្ដាយរយៈកាល 20 ទៅ 21 ឆ្នាំដែលខ្ញុំបង្ខាតពេលវេលាខ្ញុំអត់យល់អត់ស្គាល់ថាហេតុអ្វីបានជាឈឺឆ្កាល តើវាមានន័យសម្រាប់ខ្ញុំកាលខ្ញុំកាត់មកបានអាយុ3ថ្ងៃម្ដាយបងប្អូនខ្ញុំនាំខ្ញុំទៅវិហារកាតូលិកធ្វើពិធីបុណ្យមួយហៅថាបុណ្យលៀងបាបយកទឹកមកប្រោះលើខ្ញុំហើយដល់ពេលខ្ញុំធំនឹងដឹកដីឡើងអាយុ12ឆ្នាំខ្ញុំចាប់ដើមបម្រើនៅក្នុងវិហារកាតូលិកធ្វើជាសង្ឃមកផងកូនសិស្សផងសង្ឃកាតូលិកហើយខ្ញុំរៀនសូត្រជាប់អស់ទាំងសាលាកាតូលិកហើយរាល់ដងរាល់ថ្ងៃសុខគេហៅថាផ្លូវឈើឆ្កាង ខ្ញុំកាន់ឈើឆ្កាងមួយហើយបងប្អូនខ្ញុំពីខាងកាន់ទៀនដើរហោមជាមួយនឹងសង្ឃកាតូលិកយើងដើរតាមបង្អួចនីមួយៗនៅក្នុងវិហារកាតូលិកហើយឃើញរូបព្រះយេស៊ូវគ្រីស្ទគឺចាប់ដើមតាំងពីលោកព្រះយេស៊ូវគ្រីស្ទបានឈរនៅមុខលោកពុនទៀសពីឡាត្រូវគេជំនុំជម្រះកាតូសហើយលោហិតដល់ព្រះអង្គត្រូវគេបង្ខំគេវាយបែកឈាមហូរឈាមបែកសាច់ជាំហើយគេឲ្យបង្ខំឲ្យព្រះអង្គលីឈើឆ្កាងរហូតដល់គេបោះព្រះអង្គភ្ជាប់នៅលើ
ព្រះអង្គបានប្រាប់ខ្ញុំថាខ្ញុំជាមនុស្សដែលមានចិត្តស្មោះត្រង់ដែលមានការពិតនិងមានការគោរពព្រះអង្គបានប្រាប់ខ្ញុំថាខ្ញុំជាមនុស្សដែលមានចិត្តស្មោះត្រង់ដែលមានការពិតនិងមានការគោរពព្រះអង្គបានប្រាប់ខ្ញុំថាខ្ញុំជាមនុស្សដែលមានចិត្តស្មោះត្រង់ដែលមានការពិតនិងមានការគោរពព្រះអង្គបានប្រាប់ខ្ញុំថាខ្ញុំជាមនុស្សដែលមានចិត្តស្មោះត្រង់ដែលមានការពិតនិងមានការគោរពព្រះអង្គបានប្រាប់ខ្ញុំថាខ្ញុំជាមនុស្សដែលមានចិត្តស្ម
នេះជាព្រះបន្ទូលនៃព្រះបានចែងទុកមកថាហើយឲ្យទ្រង់បានផ្សះផ្សាទាំងពីរនឹងព្រះក្នុងរូបកាយតែមួយដោយសារឈើឆ្កាងព្រមទាំងសេចក្តីរងាប់សេចក្តីសំអប់គ្នាដោយឈើឆ្កាងនោះឯងអូសូមមើលកន្លែងមួយផ្សះផ្សាឲ្យជានឹងព្រះគឺបាននេះថាសេចក្តីពិតទី3ថាភាពចាំបាច់នៃឈើឆ្កាងពីព្រោះឈើឆ្កាងជាផ្លូវតែមួយគត់ ដែលព្រះអង្គសគុណលើជាឆ្កាងជាផ្លូវតែមួយគត់ដែលអាចនឹងនាំយើងរាល់គ្នាមនុស្សមានបាបឲ្យទៅជាមេត្រីនឹងព្រះព្រះយេស៊ូវមានបន្ទូលច្បាស់នៅយ៉ូហាន 14 ខ្ញុំជាផ្លូវដែលនាំអ្នកទៅឋានសួគ៌ដែលរៀបឲ្យអ្នកទៅឋានសួគ៌ហើយខ្ញុំជាសេចក្តីពិតប្រាកដមែនសម្រាប់ជាប្រកាសថាជាច្រើនដងដែលបងបញ្ជាក់ផ្ទួនអំពីសេចក្តីពិតនៅក្នុងព្រះអង្គហើយព្រះអង្គជាទូអង្គសេចក្តីពិត ហើយខ្ញុំជាជីវិតអស់កាលជានិច្ចនៅក្នុងទ្រង់មានជីវិតហើយជីវិតនោះជាពន្លឺនៃមនុស្សលោកព្រះអង្គជាជីវិតពេញបរិបូរដែលព្រះអង្គសពប្រទេសនឹងរំលែកប្រទានជីវិតព្រះអង្គឲ្យយើងរាល់គ្នានឹងដល់អស់អ្នកណាដែលជឿព្រះអង្គឲ្យគេមានជីវិតអស់កាលជាមួយនឹងទ្រង់ដែរហើយយើងឃើញថាគ្មានផ្លូវណាទៀតដែលឲ្យយើងបានជាមេត្រីនឹងព្រះទេគម្ពីរធីម៉ូថេទី1ចំពោះ2ខ 5 មានព្រះតែមួយមានអ្នកសង្រួមសង្រួមតែមួយនៅកណ្ដាលព្រះហើយនឹងមនុស្សគឺជាទូអង្គព្រះគ្រីស្ទយេស៊ូវគ្រីស្ទដ៏ជាមនុស្សដែលព្រះអង្គនិស័យជាមនុស្សបងប្អូនហើយមិនមែនការល្អទេមិនមែនការខំកាន់សាសនាមិនមែនការខំកាន់គំនិតមេជាតិចរិយាល្អសម្បត្តិត្រឹមត្រូវទេមិនមែនការរៀនសូត្រចេះដឹងចំណេះវិជ្ជាទេមិនមែនទ្រព្យសម្បត្តិហ៊ុនធានទេមិនមែនការដែលសំណាក់ធម៌ឬសាងភ្នំឬសូត្រធម៌ឲ្យច្រើនទេដែលអាចនឹងនាំយើងទៅឋានសួ
ាព្រះយេស៊ូវគ្រីស្ទហើយដោយនៅព្រះយេស៊ូវគ្រីស្ទហើយនៅក្នុងព្រះយេស៊ូវគ្រីស្ទ
Jeng aj nang chi mai tae nang prea ban. Hai man kwan tae panoh tae bong po nai kum pi prap jeng yang chubah tha nai khong pe tro ti mui chupu bai khor ap ram bai tha. Trong ban rong tuk ma dong kui chi prea da so charat trong ban rong tuk chum nung manu tuk charat pra yoi dam bai nang nom jeng roa khne tae ai pra bo bai da doi trong tae ke tfu kut khang sa chiem tae ban prea vinh yin proa bim pa chun ruo lang vinh. ផ្លូវតែមួយគត់កំផន់ច្រឡំឡើយកុំឲ្យត្រូវបំផន់នៃសាមនុស្សមានបាបណាឡើយហើយសូមមើលសេចក្តីពុតទី3បងទី4បងប្អូនហើយបញ្ចប់ហេតុអ្វីបានជាឈើឆ្កាងភាពចាំបាច់នៃឈើឆ្កាងតើហេតុអ្វីបានជាព្រះអង្គត្រូវសុខគត់រងទុក្ខលំបាកបោះភ្ជាប់ជួរលើកឡើងនៅលើឈើឆ្កាងពីព្រោះសូមមើលខ 15 នេះជាព្រះបន្ទូលនេះព្រះបានចែងទុកមកថាព្រមទាំងបំបត្តិសេចក្តីសំអប់គ្នាដោយនៅរូបសាច់ទ្រង់គឺបំបត្តិក្រឹតវិន័យដែលមានបញ្ញត្តិនិងសេចក្តីហាមប្រាមទាំងប៉ុន្មានចេញដើម្បីឲ្យបានយកទាំងពីរមកបង្កើតជាមនុស្សថ្មីមួយក្នុងព្រះអង្គទ្រង់ដោយតាំងជាស្ពានមេត្រីឲ្យយើងឃើញនៅដើមខ 15 គឺជារូបកាយគឺជាតួអង្គមកផងព្រះយេស៊ូវគ្រីស្ទដ៏ជាព្រះដែលយើងនិស័យជាមនុស្សត្រង់សួរគាត់ផងបោះភ្ជាប់នៅលើឈើឆ្កាងហើយនៅចុងខ 15 បញ្ជាក់ប្រាប់ថាដើម្បីបង្កើតជាមនុស្សថ្មីមួយបងប្អូនហើយនៅក្នុងសិភៅផ្លូវទៅឋានសួគ៌មកធ្លាប់ដែរមើលឃើញសិភៅបងប្អូននឹងយល់ពីដំណើរនឹងខ្លះយើងឃើញមនុស្សម្នាក់គាត់ស្ពីបន្ទុកយ៉ាងធ្ងន់ គាត់រត់ចេញពីទីក្រុងហិនវិនៀសគាត់បបួលអ្នកស្រុកភូមិនៅក្នុងក្រុងនឹងថាចូលមកជាមួយខ្ញុំបន្តិចទៀតព្រះនឹងជំនុំជម្រះទីក្រុងនឹងហើយមកជាមួយខ្ញុំអត់មានអ្នកណាមកសោះអូជាការមួយដែលមិនសូវមានកម្លាំងទេខណៈបបួលគេហើយគេមិនចង់មកជាមួយប៉ុន្តែដែលព្រោះគាត់មានការចិត្តលះកាត់ចិត្តគាត់ក៏ថាបើគេមិនទៅខ្ញុំក៏ទៅដែរគាត់ក៏សុកចិត្តចាក់ចេញពីក្រុងហិនវិនៀសមក គាត់ស្ពីតឹងបន្ទុកធំហើយទោះបើសិនជាគ្រូផ្សារតំណាងល្អប្រាប់គាត់ថាមានរបបរសាយចិត្តនិងមានពេលដែលគាត់រសាយចិត្តលែងដើរតាមព្រះអង្គក៏ដោយក៏មានគ្រូផ្សារល្អខំកម្លាចិត្តគាត់ជួយលើគាត់ឡើងដាស់តឿនគាត់ឡើងនេះក្នុងជីវិតពួកអ្នកជឿមានព្រះវិញ្ញាណព្រះអង្គជួយខ្សឹកខ្សៀលជួយដាស់យើងឡើងដែលព្រះអង្គគៀសចន្លោះយើងរាល់ថ្ងៃគេលោកភ្លើងពន្លឺយើងវារលត់ ដល់ពេលគាត់ដើរដំណើររហូតទៅដល់គាត់ឃើញឈើឆ្កាងមួយស្រាប់តែគាត់រត់ទៅពឹងឈើឆ្កាងបន្ទុកដែលធ្ងន់នៅស្មាគាត់វាជួងរបេះចុះហើយគាត់ត្រឡប់ទៅជាមនុស្សថ្មីមួយទៀតគាត់មានសេរីភាពគាត់លែងមានអំពើបាបសង្កត់គាត់ទៀតហើយដោយសារព្រះអង្គសង្គ្រោះដែលសុគតនៅលើឈើឆ្កាងជំនួសបាបគាត់ហើយគាត់ជឿពឹងអាងដល់ព្រះអង្គបងប្អូនហើយបាបយើងរាល់គ្នាបាបបងប្អូននិងខ្ញុំ វាផ្ទុកយើងធ្ងន់ណាស់វាធ្ងន់ជាងនឹមដែលគេសង្កត់កកូទៅទៀតហើយវានៅជាប់ក្នុងជីវិតយើងរាល់ថ្ងៃអំពើបាបវាប្រៀបបីដូចជាជំងឺមហារីកដែលវាឆ្លងវាចេះតែរីកធំឡើងធំឡើងនឹងគ្មានផ្លូវណាឲ្យជាទេហើយជំងឺអំពើបាបវាប្រៀបបីដូចជាជំងឺខ្លងដែលវាឆ្លងស៊ីរាតត្បាតពីកាលសម័យបុរាណដែលគេមិនទាន់មានថ្នាំទំនើបព្យាបាល មានសង្ឃឹមដែរហើយតើត្រូវឲ្យបងប្អូននិងខ្ញុំធ្វើយ៉ាងណាគឺត្រូវឲ្យយើងរត់មកពឹងព្រះអង្គសង្គ្រោះដែលសុគតនៅលើឈើឆ្កាងជំនួសយើងហើយបងប្អូននិងខ្ញុំយើងអត់ត្រូវការស្លាប់ដើម្បីអំពើបាបយើងទេប៉ុន្តែព្រះអង្គដែលស្លាប់ដែលសុគតគឺប្រយោជន៍ដើម្បីឲ្យយើងបានរស់ថ្លៃព្រះអង្គវិញអាមែនចូលនឹកចាំព្រះអង្គស្រឡាញ់បងប្អូននិងខ្ញុំព្រះអង្គស្រឡាញ់មនុស្សលោក ព្រះអង្គសុគតនៅលើឈើឆ្កាងដើម្បីបង្កើតមនុស្សថ្មីនៅពេលដែលយើងបានមកឲ្យព្រះអង្គយើងត្រឡប់ជាមនុស្សថ្មីមួយទៀត កូរិនថូសទី 2 15 ខ 17 ថាបានជាបើអ្នកណានៅក្នុងព្រះគ្រីស្ទយេស៊ូនោះឈ្មោះថាបានកើតជាថ្មីហើយមើលសេចក្តីចាស់បានកន្លងបាត់ទៅទាំងអស់បានត្រឡប់ជាថ្មីវិញអូសុំសួរសំណួរមួយទៀតចុះបើសិនជាគេឲ្យរបស់បងប្អូន ឬបងប្អូនទៅទិញរបស់តើបងប្អូនចង់ទិញរបស់ចាស់ឬរបស់ថ្មី យើងចង់បានថ្មីរហូត
សូម្បីតែយើងទិញហើយវាថ្មីក៏ដោយយើងប្រើវាយើងចង់ឲ្យតែវានៅតែថ្មីរហូតដែរ ចុះតម្រាំតែជីវិតអស់កាលជានិច្ចជីវិតថ្មីតើយើងមិនចង់បានទេឬអី មនុស្សមានបាបជាច្រើនដែលគេយល់ភាន់ច្រឡំធំ គេនឹងនិយាយថាខ្ញុំស្ដាយ នឹងមានវេលាមកដល់គេនឹងនិយាយថាមកកាន់យើងថាខ្ញុំស្ដាយ ស្ដាយពីរឿងអី គេមានរបស់លើផែនគេចង់បានរបស់ថ្មីក៏ប៉ុន្តែជីវិតថ្មីដែលព្រះអង្គប្រទានឲ្យគេឲ្យអត់យកថ្លៃគេអត់ចង់បានគេថាយើងមើលអត់ឃើញត្រូវហើយពីព្រោះវាជាសេចក្តីពិតដែលព្រះអង្គបញ្ជាក់ថារបស់ដែលមើលឃើញវាអត់នៅជាប់របស់ដែលមើលឃើញវានៅជាប់ជាងហើយអស់កាលជានិច្ចប៉ុន្តែសេចក្តីដែលថ្មីនេះគឺចេះបងប្អូនឲ្យសូមស្ដាប់កិច្ចការ 5:27 ប៉ុន្តែទំនុកច្រៀងថ្មីវានៅក្នុងព្រះអង្គវាដាស់តឿនកម្លាចិត្តវាលើកឡើងវាជំរុញយើងស្អាងយើងឡើងក្នុងព្រះអង្គហើយយើងមានសេចក្តីសង្ឃឹមថ្មីពេលទោះទី 1:3 ដោយសារព្រះអង្គដែលសូត្រគុតមានបញ្ជនរស់ឡើងវិញឲ្យយើងមានសង្ឃឹមដល់រស់ហើយយើងមានជំនឿមួយថ្មីទៀតហេព្រើរ 11:1 គឺថាជំនឿដែលដឹងជាក់ថានឹងបានដោយសង្ឃឹមជាចិត្តជាសម្គាល់ពីការមើលបំឃើញ ហើយយើងមានសេចក្តីបីបញ្ចប់បងប្អូននៅសេចក្តីសញ្ញាថ្មីនៅក្នុងព្រះអង្គសេចក្តីសន្យានៅក្នុងព្រះអង្គពីកូរិនថូស 3:6 ហើយយើងមានសេចក្តីស្រឡាញ់ថ្មីកូរិនថូស 1:9 តើបងប្អូនមានដែលយល់ច្បាស់ថាឈើឆ្កាងវាជាគំរូពីសេចក្តីស្រឡាញ់របស់ព្រះអង្គទេជំរៀងលេខ42បញ្ជាក់ថាព្រះអង្គសម្ដែងចេញសេចក្តីស្រឡាញ់របស់ផងព្រះអង្គជាថ្នមបំផុតតើបងប្អូនមានដែលបានផ្ទុកឈើឆ្កាងបងប្អូនដើរតាមព្រះយេស៊ូវទេរាល់ថ្ងៃពីព្រោះព្រះអង្គបានបន្ទូលយ៉ាងច្បាស់ថាបើសិនជា ម៉ាកូ8:4បញ្ចប់ថាបើអ្នកណាដែលចង់មកតាមខ្ញុំត្រូវឲ្យអ្នកនោះលះកាត់ចិត្តខ្លួនឯងចោលទាំងផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំចុះហើយលូកាដល់4:5ថាអ្នកណាដែលមិនផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំនោះក៏ធ្វើជាសត្វខ្ញុំមិនបានដែរចូលឲ្យយើងពីថ្ងៃនេះទៅយើងលីឈើឆ្កាងដើរតាមព្រះអង្គរាល់ថ្ងៃលំបាកស្រួលក្រមានជាឈឺក៏ដោយឲ្យយើងដើរតាមព្រះអង្គរាល់ថ្ងៃអស់មួយជីវិតយើងដរាបដល់យើង
ទូបង្គំយើងខ្ញុំស្រឡាញ់ព្រះអង្គទូបង្គំយើងខ្ញុំត្រូវការចង់បានព្រះអង្គហើយស្វែងរកព្រះភ័ក្រព្រះអង្គនៅពេលនេះជួយឆ្កាងដែលយើងខ្ញុំបានរៀនពិចារណាជញ្ជឹងគិតព្រះអង្គហើយគឺជាទីដែលព្រះអង្គសង្គ្រោះផ្ទុកអំពើបាបយើងខ្ញុំដើម្បីឲ្យយើងខ្ញុំបានរស់ដោយសារព្រះអង្គគឺសម្ដែងអំពីសេចក្តីស្រឡាញ់ដែលព្រះអង្គមានដល់យើងខ្ញុំ គឺជាផ្លូវតែមួយគត់ឲ្យយើងខ្ញុំបានសង្គ្រោះគឺឲ្យយើងខ្ញុំបានជាមេត្រីនឹងព្រះអង្គគឺជាការដែលបង្កើតមនុស្សថ្មីមួយទៀតគឺបំផ្លាស់បំប្រែជីវិតយើងខ្ញុំឲ្យត្រឡប់ជាមនុស្សថ្មីមួយទៀតព្រះអង្គសូមជួយអំមីងបងប្អូនណាដែលមានបន្ទុកនឿយព្រួយដែលមានសេចក្តីនឿយណាយរសាយចិត្តក្នុងព្រះអង្គដែលលំបាកនឹងរសាយចិត្តពីលោកីយ៍នេះផងដែរសូមកម្លាចិត្តដាស់តឿនឡើងឲ្យមានសង្ឃឹមក្នុងព្រះអង្គឲ្យរត់ពឹងជួយ
ព្រះអង្គសូមគុណដល់សុគន្ធនៅទីនោះហើយរស់ឡើងវិញសពថ្ងៃនេះព្រះអង្គមិនសុគន្ធទៀតទេតែពីអរព្រះគុណក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន